អឡននីនជីទីមត្រីខណៈពេលនេះការចាក់វ៉ាក់សាំងកាពីកូវីដ19ជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសរបស់ក្រសួងសុខាភិបាលនិងក្រសួងកពេទ្យគឺសម្រេចបានចំនួន15លាន252843នាក់សូមបញ្ជាក់ថាទួលេខនេះគឺត្រូវបានដកស្រង់ចេញពីរបាយការណ៍របស់ក្រសួងសុខាភិបាលនាថ្ងៃទី18ខែមករាឆ្នាំ2023 កត្រឹមយប់ថ្ងៃទី17ខែមករាឆ្នាំ2023กระทรวงសុខាភិបាលនិងกระทรวงការ පිට ជាតិបានจับกวักสังការពីកូវីដ19ជូនមន្ត្រីរដ្ឋការប្រជាប្រដ្ឋនិងកងកម្លាំងប្រដាប់ពលនៅទូទាំងប្រទេសសរុបចំនួន15លាន25,2843អ្នកក្នុងនោះរួមមាន1ចាប់ពីអាយុ18ឆ្នាំឡើង10លាន38,3469អ្នក2ចាប់ពីអាយុ12ដល់18ឆ្នាំ1 លៀន8510000 3ចាប់ពីអាយុ6.12ឆ្នាំពេលលៀន95235នាក់4អាយុ5ឆ្នាំ43213នាក់ 5អាយុ3ឆ្នាំដល់5ឆ្នាំ491924នាក់ដលៃសម្រាប់អ្នកបានចាក់ដូស្ទី3មានចំនួន10លាន4658500នាក់ដូស្ទី4ចំនួន4លាន853314នាក់ដូស្ទី5ចំនួន1លាន359497នាក់និងដូស្ទី6ចំនួន395757នាក់នឹងបញ្យងតាមរបាយការណ៍ផ្លូវការពីกระทรวงសុខាភិបាលដែលបណ្ដាញព័ត៌មាន មាន fresh news ទៅទៅបាននៃជប់ថ្ងៃពុ